វិនិច្ឆ័យមង្គលរៀបចំខ្លួនរួចឬនៅយើងត្រូវទៅលេងប្រាសាទអង្គរវត្តណារួចហើយបងខ្ញុំក៏រួចរាល់ដែរហើយយើងបានអីជីទៅបងយើងនឹងនាំពួកឯងជីចានម្ដងហ៎ជីចានឆ្មាហ្នឹងបងនឹងហើយយើងនាំពួកឯងជីចានហោះមើលប្រាសាទអង្គរវត្តពីខាងលើម្ដងតោះយើងទៅអូយប្រាសាទអង្គរវត្តស្អាតម្ល៉េះបងខ្ញុំមិនដែលបានមើលពីលើអាកាសអញ្ចឹងទេអូយនេះប្រាសាទអីគេក៏ស្អាតម្ល៉េះទេលោកកាយលោកអូយខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់បងបានមកមើលប្រាសាទអង្គរវត្តនេះអរគុណបងខ្លាំងណាស់បងតាភីស្រឡាញ់បងខ្លាំងដល់ហើយអញ្ចឹងបានយើងនាំពួកឯងមកហ្នឹងណាឯងមើលទៅមើលប្រាសាទស្នាដៃដូនតារបស់យើងណាគឺស្រស់ស្អាតបែបនេះគ្មានពីរទេលើលោកមានតែមួយនឹងឯងអូយស្រស់ស្អាតណាស់បងខ្ញុំចង់ចូលទៅខាងក្នុងហើយកុំទាន់ចាំមង្គលសិនម្ដងមង្គលអត់ឃើញអញ្ចឹងមង្គលនោះមកហើយបងចុកស្រួលបួលអាយ៉ាអាយ៉យអើយឯងនេះមិនចេះប្រយ័ត្នសោះលពឹសខ្លាំងណាស់ឯងតោះយើងចូលទៅក្នុងវិនិច្ឆ័យមង្គលតើឯងដឹងទេថាថ្ងៃនេះជាថ្ងៃអ្វីថ្ងៃនេះជាថ្ងៃអាទិត្យបងជាថ្ងៃអ្វីវិនិច្ឆ័យយីបងរៀនរាល់ថ្ងៃអត់ដឹងថ្ងៃអីពួកឯងនេះពិតជាមិនដឹងអីមែនថ្ងៃនេះគឺជាថ្ងៃសោមរាត្រីណាដែលថ្ងៃរះចំកំពូលប្រាសាទអង្គរវត្តជាថ្ងៃចុងក្រោយហើយមែនអីបងអូខ្ញុំចង់ទៅណាអញ្ចឹងបងតោះទៅញ៉ាំទៅតោះយើងជីកធនទៅមើលថ្ងៃរះអូយបងមនុស្សច្រើនម្ល៉េះបងមកមិនតាន់5ផងហ្នឹងនឹងហើយមនុស្សក្នុងគ្នាមកមើលថ្ងៃរះចំកំពូលប្រាសាទអង្គរវត្តណាជាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយឆ្នាំគឺរះតែ2ដងទេគឺនៅរដូវប្រាំងម្ដងនិងរដូវវស្សាម្ដងឥឡូវនេះគឺយើងមកមើលព្រះអាទិត្យរះនៅរដូវប្រាំងគឺនៅថ្ងៃទី23ខែមិនិនាចំណែកឯរដូវវស្សាវិញគឺថ្ងៃដូចគ្នាអញ្ចឹង22 23នៅខែកញ្ញាណាតាមពិតគេរះបាន2ថ្ងៃហើយយើងទៅតែដឹងបានមកមើលហ្នឹងអូយមនុស្សម្នាមកច្រើនដល់ហើយបងបើខ្ញុំមិនបានមកទេខ្ញុំនឹងស្ដាយក្រោយហើយនេះទិដ្ឋភាពពិតជាអស្ចារ្យខ្លាំងណាស់បងសិតតែមនុស្សទាំងអស់នេះច្រើនខ្លាំងណាស់អូយរំភើបដល់ហើយបងនោះបងថ្ងៃរះហើយអូយបងស្អាតម្ល៉េះបងចាំកំពូលប្រាសាទអង្គរវត្តតែម្ដងដូនតាខ្មែរពិតជាអស្ចារ្យមែនបងអូយខ្ញុំពិតជារកពាក្យអ្វីមកនិយាយមិនចេញទេបងអើយបងខ្ញុំចង់ទៅមើលចិត្តបន្តិចបងហេយើងមកក្រោយគេយើងឈរក្រោយគេអញ្ចឹងហើយអ្នកណាប្រើឯងបបួលមិនព្រមចង់មកសោះដល់តែបានមកនេះឯងមាត់លោឡាជាងគេតែម្ដងនេះបងបើឯងមើលក្តាមហោះនោះបើឯងនាំខ្ញុំជិះក្តាមផងឯងបងក្តាមឯណានោះនៅពីមុខអង្គរណាបងហោះពីលើអង្គរណាអានឹងគឺដ្រូនគេសម្រាប់ថតថ្ងៃរះនឹងប្រាសាទអង្គរវត្តណាដើម្បីផ្ដិតយកទិដ្ឋភាពដ៏ស្រស់ស្អាតចែកជូនពុកម៉ែបងប្អូននិងចែកជូនទៅដល់បរទេសឲ្យបានស្គាល់ឲ្យបានមកមើលទស្សនាទាំងអស់គ្នាណាអញ្ចឹងទេបងអើយខ្ញុំស្មានតែជាក្តាមតើឃើញជើងមានអីឯងដឹងទេរូបភាពនេះហើយដែលបង្ហាញដល់ពិភពលោកដឹងបានស្គាល់ថាប្រាសាទអង្គរវត្តយើងជាកន្លែងដែលមើលថ្ងៃរះស្អាតបំផុតអញ្ចឹងបងអញ្ចឹងតើបានជាម្នាក់នាំគ្នាថតព្រឹត្តយករូបភាពដ៏អស្ចារ្យនេះទោះបីជារយដៃរយក្លៀករយជើងយ៉ាងណាក៏មិនហ៊ានដាក់កាមេរ៉ាចោលដែរម្នាក់មិនទាន់បានបាយព្រឹកផងមើលទៅតើពួកយើងប្រញាប់ទៅផ្ទះវិញមើលប៉ុណ្ណឹងបានហើយល្ងាចចាំសុំម៉ែមកមើលថ្ងៃលិចនៅខ្លោងទ្វារតាកាយទៀតហើយបងកំពុងតែជក់ចិត្តផងនេះ